មើលឃើញកិច្ចការងាររបស់ប្រពន្ធណាច្រើនចម្ពោះណាស់ត្រូវមើលឃើញពីតម្លៃនៃកិច្ចការងាររបស់ប្រពន្ធកពិកកប៉ុកប៉ុន្តែច្រើនចម្ពោះច្រើនចម្ពោះដែលមើលទៅឃើញសកម្មរហូតគ្រាន់តែស្លមួយឆ្នាំងហ្នឹងណាយើងមើលមើលគាត់ត្រូវរកបន្លែប្រមាណមុខឬថាបើទិញបន្លែមកហើយក៏ត្រូវយកបន្លែហ្នឹងទៅធ្វើអីខ្លះទៅលាងត្រូវដាក់កញ្ចប់កញ្ចប់ដាក់ពីមួយលើកមួយដាក់មួយលើកមួយដាក់មួយលើកមួយអដល់ពេលស្លឆ្អិនទៅបាយបាយទឹកហើយទៅមានការជូតចេះសម្បែងប្រគុណបន្តមកទៀតកូនចៅបន្តមកទៀតសម្លៀកបំពាក់បន្តមកទៀតសម្លៀកបំពាក់ប្តីបន្តមកទៀតគិតពីរឿងទឹកតែទឹកអីណាការទទួលភ្ញៀវអគិតពីកូនសាលាកូនទៅសាលារៀនខោអាវសម្លៀកបំពាក់លុយកាក់អាហាររបស់កូនពីព្រលឹមទៅប្រឡប់ការងារឲ្យមានមិនចេះចប់មិនចេះហើយដល់ពេលយើងនេះការងារយើងហ្នឹងតែ8ម៉ោងឬក៏16ម៉ោងឬក៏ការងារយើងវាស្រួលទេស្រួលទេដូច្នេះហើយមើលឲ្យឃើញតម្លៃកិច្ចការងារហ្នឹងបើមិនជឿយើងសាកឲ្យប្រពន្ធឈរមើលយើងហើយយើងធ្វើការងារផ្ទះម្ដងមើលពីព្រលឹមទៅប្រឡប់តាំងពីបន្ទប់ដេកបន្ទប់ទឹកចក្រានបាយទីធ្លាទាំងអស់រួមទាំងកូនចៅមើលដាក់បន្តិចហ្នឹងធុញបាត់ហើយណាវាកាប៉េកាប៉ុកបាត់ហើយកញ្ចែកកញ្ចប់ហ្នឹងដាក់បន្តិចទៅធុញបាត់ហើយបើយើងបានពិនិត្យសង្កេតមើលត្រង់ចំណុចហ្នឹងយើងអាណិតណាអាណិតណាមិនមែនជារឿងដែលយើងត្រូវអត់ឲ្យតម្លៃឲ្យគិតថាខ្លួនឯងរកចំណូលបានធំទេហើយការងារប្រពន្ធណាបើសិនតែយើងរកអ្នកដែលមកជួយការងារប្រពន្ធយើងហៅថាអ្នកបម្រើផ្ទះហ្នឹង5នាក់ធ្វើមិនតនឹងមិនរួចដៃផងណាអញ្ចឹងឲ្យយើងគិតគូរលៃលោកទៅអត់យើងឲ្យតម្លៃគ្នាទៅវិញទៅមកមនុស្សប្រុសពិបាកជាងមនុស្សស្រីបាទខ្ញុំបានឃើញការចែករំលែកមួយរបស់បងប្រុសម្នាក់គាត់និយាយថាកើតមកជាមនុស្សប្រុសពិបាកជាងមនុស្សស្រីដោយសារថាត្រូវទទួលខុសត្រូវត្រូវរ៉ាប់រងត្រូវមើលថែគ្រួសារត្រូវធ្វើការងារត្រូវលុយរកសម្ពាធអីចឹងទៅលាក់នឹងលាក់បាទខ្ញុំថាអត់អញ្ចឹងទេអាប៉ុណ្ណឹងវាពិបាកស្អីវាអត់ពិបាកទេអញ្ចឹងចឹងនោះណាមនុស្សស្រីគាត់កើតមកជាមនុស្សស្រីពិបាកជាងមនុស្សប្រុសណាពិបាកជាងមនុស្សប្រុសឆ្ងាយណាស់ឥឡូវយើងមើល សំលេងទូចកម្លាំងខ្សោយយើងលីងកងបាវ7 7 60គីឡូ70គីឡូអី100គីឡូមនុស្សស្រីប្រហែលណាដែលលីងក100គីឡូបានណានិយាយពីកម្លាំងអយើងនិយាយពីធម្មជាតិរបស់មនុស្សស្រីមនុស្សប្រុសយើងមានមករដូវអីបតិចបតាឯណាតែមនុស្សស្រីយ៉ាងម៉េច28ថ្ងៃមករដូវម្ដងពេលមកហ្នឹងពិបាកអរិយាបថជាពិសេសអរិយាបថដេកដើរឈរអង្គុយមិនស្រួលដូចយើងណាគ្នាខ្មាស់គេផងពិបាកផងចុកពោះឈឺបាល់វិលមុខអីអីនឹងខ្លួនផងអដល់ទៅពេលពពោះពពោះប្រហែលចិត្តមួយឆ្នាំណា ទឹកស៊ីអ៊ីវនេះចង់ហំស្អី ត្រូអញ្ចឹងមួយឆ្នាំហ្នឹងត្រូវតមអាហារផងដេកដើរឈរអង្គុយចូលប្រគុណគិតមើលមើលគ្នាត្រូវតឹងពីផ្អឹសហើយពោះវៀនគ្នាហ្នឹងត្រូវទទួលលាមកត្រូវអីទៀតត្រូវមានជំងឺទឹកនោមប្រៃហើមដៃហើមជើងអីទៀតអមិនទៀតពេលដែលកើតកូនពេលដែលកើតកូនវាធុយណាឈឺចាប់ពិបាកយើងក៏លេចមើលទៅហើយបន្ទាប់មកត្រូវអីត្រូវចិញ្ចឹមកូនបីបាច់ថែរក្សាយើងពេលខ្លះគ្រាន់តែកូនយំមួយយប់ហើយយើងឡើងមើលកូនមួយយប់ហ្នឹងយើងងុយអត់ដេកប្រហែលយើងងុយយើងឈឺក្បាលតែប្រពន្ធនៅចាំហើយនៅបបៅដោះកូនបបៅដោះខ្លួនឯងហើយអ្នកខ្លះទៀតក៏ធ្វើការធ្វើអីទៀតចឹងអត់ស្រួលទេនៅពិបាកច្រើនជាងនេះទៀតខ្ញុំរៀបរាប់មិនអស់ប៉ុន្តែជាធម្មជាតិរបស់មនុស្សស្រីគឺកាត់មកពិបាកការងារកាពេកប៉កយើងជាមនុស្សប្រុសនឹងត្រូវត្រូវត្រូវមើលឲ្យធ្លុះត្រូវមើលឲ្យល្អិតល្អន់សួរថាការងារទាំងអស់យើងធ្វើបានទេច្រើនចម្ពោះណាស់ស្ទើរតែរាប់មិនអស់យើងបានតែការងារមួយមួយគោលគោលធំធំហើយបើសិនជាយើងត្រូវថានៅម្នាក់ឯងយើងនៅម្នាក់ឯងអត់បញ្ហាតែមនុស្សស្រីនៅម្នាក់ឯងមានហានិភ័យយកប្រឡប់យើងចង់ដើរកាត់ភូមិក៏បានដែរបើដល់មនុស្សស្រីគ្នាដើរកាត់ភូមិបានទេបើមិនឆ្កែព្រុសហឹងអឹងអាប់ គេយក ឬក៏បើមិនអាចឆ្កែខ្លះតាមកវ៉ែលគ្នាឡើយហ្នឹងអអញ្ចឹងយើងគិតមើលតាំងពីសវត្ថភាពគឺថាយើងកើតមកជាមនុស្សប្រុសហ្នឹងសំណាងមែនតែនហើយការលំបាកក្នុងការទទួលរ៉ាប់រងភារកិច្ចចិញ្ចឹមគ្រួសារអាហ្នឹងវាមកពីយើងអន់វាមកយើងត្រូវស្គាល់ទទួលស្គាល់ថាការលំបាករ៉ាប់រងអីទាំងអស់ហ្នឹងវាមកពីយើងអន់យើងមិនទាន់មានសមត្ថភាពអីអីហ្នឹងយើងយល់ពីទុក្ខលំបាកអញ្ចឹងបានយើងអត់សូវបកកចំនួនជាមួយនឹងមនុស្សស្រីឬក៏ប្រពន្ធបើមិនអញ្ចឹងទេយើងអត់ដឹងពីទុក្ខលំបាកមនុស្សតែអត់ដឹងពីទុក្ខលំបាកគឺតែងតែចំណែនដែរពេលខ្លះអ្នកខ្លះចំណែនប្រពន្ធចំណែនមនុស្សស្រី បាទ ណាឃើញទេប្រុសខ្លះអត់ឲ្យតម្លៃមនុស្សស្រីទេខ្លួនឯងធ្វើការបានមួយខែ1000បានមួយខែ1000មនុស្សស្រីនៅផ្ទះមើលកូនហើយគាត់គិតថាខ្លួនគាត់នឹងអស់ចាគ្រាន់បើពេលខ្លះនិយាយស្ដីធំដាក់ប្រពន្ធទៀតអត់ឲ្យតម្លៃណាច្រឡំធំតែម្ដងយើងគិតមើលការងារកប៉ែកប៉ោកដាំស្លបំរើសពបែបសពយ៉ាងអូមិនមិនហើយមនុស្សស្រីខ្លះត្រូវលះបង់គ្រួសារពុកម្ដាយមកតាមប្តីតាមអីទៀតនឹកស្រុកនឹកភូមិអូហើយយើងណាខ្លួនមួយហ្នឹងមានកូនហើយក៏ខ្លួនមួយមានកូន5ក៏ខ្លួនមួយ7 7 7 7អញ្ចឹងអឺយើងមិនគួរថាមនុស្សមនុស្សប្រុសពិបាកជាងមនុស្សស្រីអត់ទេជាការពិតគឺថាមនុស្សប្រុសមនុស្សស្រីកើតមកជាមនុស្សស្រីគឺពិបាកជាងមនុស្សប្រុសឆ្ងាយណាស់ពិបាកជាងមនុស្សប្រុសឆ្ងាយដែលមនុស្សប្រុសត្រូវឲ្យតម្លៃត្រូវមើលឃើញតម្លៃត្រូវមើលឃើញពីការលំបាកទាំងអស់ហ្នឹងហើយជួយគ្នាតាមដែលអាចធ្វើទៅបានបាទ ថ្ងៃនេះខ្ញុំនឹងចែករំលែកពីអត្ថប្រយោជន៍ដ៏អស្ចារ្យនៃស្លឹកក្រូចសើចដែលយើងតែងតែឃើញនៅក្នុងមុខម្ហូបខ្មែរយើងក្រៅពីផ្ដល់ក្លិនក្រអូបឈ្ងុយឆ្ងាញ់តើអ្នកដឹងទេថាវាមានប្រយោជន៍អ្វីខ្លះចំពោះសុខភាពទី1ស្លឹកក្រូចសើចជួយកាត់បន្ថយបាក់តេរីក្នុងមាត់និងបំបត្តិក្លិនមាត់មិនល្អទី2ក្លិនក្រអូបរបស់វាជួយឲ្យអារម្មណ៍ស្រស់ស្រាយនិងបំបត្តិភាពតានតឹងបានយ៉ាងល្អទី3វាជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារកាត់បន្ថយការហើមពោះនិងទី4សារធាតុប្រឆាំងអុកស៊ីតកម្មដែលមានក្នុងស្លឹកក្រូចសើចជួយពង្រឹងប្រព័ន្ធភាពស៊ាំក្នុងរាងកាយយើងផងដែរមិនតែប៉ុណ្ណោះបើយើងយកមកស្ងោរទឹកកកសក់ក៏អាចជួយកម្ចាត់អង្កែនិងធ្វើឲ្យសក់មានសុខភាពល្អថែមទៀតផង បាទ